ครับ
ការអិនសុផលគុណចាស់ណាត់ចំណាប់ជាតំណាងវត្តពុទ្ធជ័យមង្គលគុណចាស់សៀងសំណាងជាតំណាងវត្តរតនរង្សីគុណចាស់កឹមជឿនជាតំណាងនិងវត្តធម្មរង្សីគឺលោកគ្រូព្រះទេរសីឡាវគឹមអុកជាអធិបតីនៅក្នុងវត្តនេះនៅក្នុងទីនេះតែម្ដងនៅក្នុងឱកាសពេលនេះគឺប្រវៀបវិរៈដែលបានចូលរួមក្នុងថ្ងៃនេះមានប្រវៀបវិរៈចំនួន8ទី1ផ្ដល់ដល់ព្រះសង្ឃនិងពុទ្ធបរិស័ទនៅក្នុងទីនេះស្រាប់ទី2ប្រកាសហេតុទី3ប្រកាសសមាសភាពទី4អមាសការទី5មតិស្វាគមន៍របស់វត្តធម្មរង្សីគឺគណៈកម្មការលោកខនលោកបាទខនយីងនិងប្រជាធិការទេរសិលាគុំហុកទី6គឺរំឬក៏សំណួរចម្លើយជាដើមហើយទី8គឺយើងផ្សាយមេត្តាអ្នកបတ်កម្មវិធីអង្គប្រជុំហើយអង្គប្រជុំរបស់យើងនេះពេលវេលាយើងមាន1ម៉ោងលើខ្វះបន្តិចបន្តួចតែប៉ុណ្ណោះដោយចាប់តាមពីម៉ោង 1:30 នាទីដល់ម៉ោង 3 ប៉ុណ្ណាលើម៉ោងយើងដល់ម៉ោង 2 ទៅហើយដូច្នេះកម្មវិធីដែលនឹងចាប់តាមនៅក្នុងថ្ងៃនេះខ្ញុំកណាអាត្មាតំបន់ផ្សេងផ្សេងជាពិសេសគឺការធ្វើតាមរាងដោយគណៈកម្មការប្រតិបត្តិរបស់ពុទ្ធិកសមាគមប្រសងផ្នែកសហរដ្ឋអាមេរិកដែលយើងមានទូរៈចុះមកសួរសពតនឹងសំណេះសំណាលរកអានជាភាតរៈទៀតជាមួយគ្នារវាងប្រសងនិងប្រសងព្រមទាំងជាមួយនឹងពុទ្ធបរិស័ទជាព្រះគ្រូសោស្ដាមវត្តមនីសតារាមព្រះចតសភោថាជាការីបច្ចេកទេសការផ្សាយរបស់ពុទ្ធកសមាគមប្រសងខ្មែរនៅវត្តមនីសតារាមខេមរៈកវីកៅសុវឿនប្រធានអនុគណៈកម្មការផ្សព្វផ្សាយនៃពុទ្ធកសមាគមប្រសងខ្មែរសហរដ្ឋអាមេរិកនៅវត្តហមវិសុទ្ធិការាមវត្តទីក្រុងវ៉ៃឆេស្ទើរនៃរដ្ឋមនីសតាអញ្ចឹងទៅគួរប្រហែលរហ្វៀនខាងរូដែលជាតំបន់សមរភូមិយញោមដឹកនឹងវត្តនឹងហើយក្នុងនោះផងដែរក៏មានការចាប់អារម្មណ៍យ៉ាងក្រៃលែងជាទីបំផុតដែលព្រះអង្គប្រធានសមាគមបានចូលមកទស្សនានៅក្នុងទឹកដីវិជ្ជានេះដែលជាទឹកដីចំណាស់ដែលជាការកកើតឡើងនៃជំនឿធម្មដីនៃសហរដ្ឋអាមេរិកហើយក៏ជាសម្បូរដោយធនធានដ៏ច្រើនអ្នកចិត្តដឹងដែលកើតឡើងពីទឹកដីនេះផងដែរទូព្រំគុំមកខ្ញុំកណាអាត្មាភាពជាប្រសង